ថ្ងៃនេះខ្ញុំបង្ហាញអំពីរបៀបនៃការរៀបឈ្មោះតាមអក្សរក្រមដំបូងគឺយើង select ទៅលើកូដនាមនិងនាមបាទរហូតមកដល់កន្លែងដែលយើងចង់បានអ្វីដែលយើងចង់ឲ្យរត់ទៅតាមគឺយើង select លើទាំងអស់មកសម្រាប់លេខរៀងដែលខ្ញុំអត់ចង់ឲ្យរត់ទៅតាមគឺខ្ញុំទុកដដែលខ្ញុំអត់ select ពីលើលេខរៀងទេអត់ចង់ឲ្យរត់ទៅតាមសម្រាប់ page ហើយថ្ងៃខែឆ្នាំកំណើតខ្ញុំឲ្យរត់ទៅតាមខ្ញុំ select លើវាទាំងអស់ហើយបន្ទាប់មកយើងចូលទៅកាន់ field or sort and filter យើងចូលទៅកន្លែង custom sort កន្លែងនេះយើងជ្រើសរើសយកកូដនាមនិងនាមដោយសារយើងតម្រៀបអក្សរក្រមរបស់កូដនាមនិងនាម value នេះយើងមិនបាច់ប៉ះវាទេកន្លែងនេះគឺពី A ទៅ Z បានន័យថាពីកដល់ អបើកន្លែងនេះពី Z មក A បានន័យថាពី អមកកវិញបាទមានន័យថាច្រាសមកវិញបន្ទាប់មកយើង select យក A ទៅ Z ពីកដល់អបាទហើយយើងចុចពាក្យថាកន្លែងនេះបើសិនថាឯកាយើងមានក្បាលយើង select យកវាមកហើយយើងយកពាក្យថា OK អក្សរកនឹងរត់មកនៅខាងលើហើយអក្សរអសម្រាប់អក្សរដែលនៅអក្សរក្រមខាងក្រោយគឺវារត់មកក្រោមល្អបាទវីដេអូនេះមានតែប៉ុណ្ណេះឯងសូមអរគុណសម្រាប់ការតាមដាន